បងប្អូនយើងយកត្រាវមកគឺយើងយកមកហាន់វាជាចំណិតស្ដើងទៅហើយបន្ទាប់មកទៀតគឺយើងដាក់ប្រេងឲ្យក្តៅមកដើម្បីយើងបំពងវាអញ្ចឹងគឺយើងដាក់ចូលទៅក្នុងខ្លាញ់ទៅឬក៏ប្រេងរបស់យើងហ្នឹងយើងបំពងត្រាវរបស់យើងហ្នឹងឲ្យឆ្អិនមកនៅពេលដែលឆ្អិនគឺវាស្រួយឆ្ងាញ់មែនតើអញ្ចឹងនៅពេលដែលឆ្អិនហើយគឺយើងលើកដាក់មកលើក្នុងខ្ទះមកយើងរោយជាមួយនឹងស្លឹកខ្ទឹមហើយនឹងម្ទេសផ្លោកតបមកយើងដាក់ជាមួយនឹងអំបិលក្លុករបស់យើងហ្នឹងយើងដាក់ចាក់ចូលទៅយើងក្លុកវាពី3ឆាច់មកតែប៉ុណ្្នឹងគឺរួចរាល់តែម្ដងរសជាតិឆ្ងាញ់